សួស្តីបងប្អូនសុខសប្បាយអត់បាទនឹកលោកគ្រូអត់លោកគ្រូបានបាត់មួយរយៈនេះដោយសារលោកគ្រូរវល់បាទអញ្ចឹងថ្ងៃនេះលោកគ្រូបានធ្វើមេរៀនទី58យើងរៀនដល់មេរៀនទី58ហើយអញ្ចឹងយើងរៀនប្រកបនឹងជញ្ជនៈយោដូច្នេះសូមបងប្អូនរៀនប្រកបតាមលោកគ្រូទាំងអស់គ្នាតោះយើងចាប់ផ្ដើមកុំបងអង្គយូកនឹងយោកយតនឹងយោតយសនឹងយោសយថនឹងយោថយឆនឹងយោឆយកានឹងយោកាយចានឹងយោចាយបានឹងយោបាយសានឹងយោសាយកុនឹងយោកុយកើនឹងយោកើយសើនឹងយោសើយភុនឹងយោភុយភុនឹងយោភុយហើនឹងយោហើយសោនឹងយោសោយកកានឹងយោកាយកកាយចោអំចំហានឹងយោហាយចំហាយចោអំចំហុនឹងយោហុយចំហុយបាទអរគុណបងប្អូនឥឡូវសូមបងប្អូនមើលរូបភាពបាទចៅកយចេះដាំបាយបាទពូសួយកាយដីបាទនេះគឺរូបភាពបាយនេះរូបភាពពូសួយកាយដីបាទគាត់កំពុងតែកាយដីដាំដំណាំបាទនេះចៅកយចេះដាំបាយចៅកយកំពុងតែដាំបាយណាចេះដាំបាយហើយបាទអរគុណបងប្អូនតាយើងប្រកបជាមួយនឹងលោកគ្រូម្ដងទៀតកនឹងយោកយតនឹងយោតយសនឹងយោសយខនឹងយោថយឆនឹងយោឆយកានឹងយោកាយចានឹងយោចាយបានឹងយោបាយសានឹងយោសាយកុនឹងយោកុយកើនឹងយោកើយសើនឹងយោសើយភុនឹងយោភុយភុនឹងយោហុយហើនឹងយោហើយសោនឹងយោសោយកកាយចំហាយចំហុយបាទអរគុណបងប្អូនតាយើងអានយកតែម្ដងណាកយតយសយថយឆយកាយចាយបាយសាយកុយកើយសើយហុយហុយហើយសោយកកាយចំហាយចំហុយបាទអរគុណបងប្អូនអញ្ចឹងមេរៀនថ្ងៃនេះយើងរៀនដល់មេរៀនទី58យើងរៀនប្រកបនឹងជញ្ជនៈយោសូមស្លេសសិនណាអញ្ចឹងសូមបងប្អូនសម្រាប់សិនចុះជួបជាមួយនឹងលោកគ្រូនៅមេរៀនលើក្រោយទៀតណាដូច្នេះសូមបងប្អូនប្រឹងប្រែងអានហើយអានទៀតយើងអានតាមលោកគ្រូណាយើងនឹងចាប់បានចងចាំបាទអរគុណសូមជម្រាបលា